ទស្សនៈល្អល្អរបស់អគ្គលេខាធិការអង្គការសហប្រជាជាតិលោកអ៊ូថាន់អគ្គលេខាធិការទី3អង្គការសហប្រជាជាតិ1មនុស្សគ្រប់រូបទាំងអស់មិនថាមានដើមកំណើតមកពីទីណានិងឋានៈអ្វីឡើយពួកគេសមនឹងទទួលបានការគោរពទាំងអស់2ក្នុងសង្គ្រាមសម័យទំនើបគឺគ្មានអ្នកឈ្នះឡើយប៉ុន្តែមានតែអ្នកចាញ់ប៉ុណ្ណោះអ្នកចាញ់ទាំងនោះគឺជាមនុស្សជាតិ3រដ្ឋាភិបាលប្រព័ន្ធនិងមនោគមវិជ្ជាកើតមានឡើងនិងបាត់ទៅវិញប៉ុន្តែមានតែមនុស្សជាតិប៉ុណ្ណោះបន្តមាននៅលោកកូហ្វីអានានអគ្គលេខាធិការទី7អង្គការសហប្រជាជាតិ1ពួកយើងមានសាសនាខុសគ្នាភាសាខុសគ្នានិងពណ៌សម្បុរខុសគ្នាប៉ុន្តែយើងទាំងអស់គ្នាជាពូជសាសន៍មនុស្សតែមួយ2បើគ្មានក្តីសុបិនទេអ្នកនឹងមិនទទួលបានជោគជ័យឡើយ3ចំណេះវិជ្ជាគឺជាអំណាចសារព័ត៌មានគឺជាសេរីភាពការអប់រំគឺជាផលនៃការរីកចម្រើននៅគ្រប់សង្គមនិងគ្រួសារលោកអែនតូញ៉ូគូទេរេសអគ្គលេខាធិការទី9អង្គការសហប្រជាជាតិ1ជនភៀសខ្លួនមិនមែនជាភេរវរៈកទេពួកគេតែងតែជាជនរងគ្រោះដំបូងនៃអំពើភេរវរៈកម្ម2ប្រសិនជាគ្មានការទុកចិត្តយើងមិនអាចប្រឈមនឹងឧបសគ្គដ៏លំបាកក្នុងពិភពលោកបច្ចុប្បន្ននេះទេ3យើងមិនអាចរៀបរៀងមនុស្សដែលភៀសខ្លួនដើម្បីជីវិតពួកគេឡើយ